ពលរដ្ឋកម្ពុជាបញ្ចប់កតាបកិច្ចពាក់ម៉ាស់ទូទាំងប្រទេសនិងទុកឲ្យពលរដ្ឋសម្រេចថាពាក់ឬមិនពាក់ម៉ាស់ដោយខ្លួនឯង ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះក្រុមហ៊ុនថ្នាំលាបតេយូស៊ីយើងខ្ញុំសូមណែនាំថ្នាំលាបដែលមានគុណភាពខ្ពស់មិនងាយហើបពណ៌ជាប់បានយូរនិងជាបច្ចេកវិទ្យាចុងក្រោយបង្អស់របស់ប្រទេសម៉ាឡេស៊ីនោះគឺផលិតផលថ្នាំលាបម៉ាកយូស៊ីដូច្នេះសម្រាប់លោកអ្នកដែលមានចំណាប់អារម្មណ៍ឬចង់ដឹងព័ត៌មានបន្ថែមអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ 0965 750 550 550 0965 750 550 555 Telegram 0783 761 46 Facebook page Yosi Cambodia ឬលោកនេះអាចទំនាក់ទំនងតាមបណ្ដាសាខាដែលនៅជិតគេហដ្ឋានលោកអ្នកបំផុតក្រុមហ៊ុនថ្នាំលាបតេយូស៊ីគុណភាពខ្ពស់តម្លៃសមរម្យ